បងប្អូនអស់គ្នាមកមើលបរិសម្នាក់នេះគាត់ឆ្ងល់ថារូតនឹងរូនស្អីលូតផ្លោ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 តទឹកលងើបចេញងើបចូលបងប្អូនណាគាត់ឆ្ងល់ថាមានស្អីនៅក្នុងហ្នឹងទឹកលូតចេញលូតចូលមានពស់ឬក៏សត្វក្រពើបងប្អូនណារូនធំទៅអ៊ូអ៊ូទិញដៃគាត់ទៅអ៊ូអ៊ូស្អីគេនឹងបងប្អូនស្អីគាត់ភ័យគាត់ភ័យបងប្អូនគាត់ភ័យហើយអ៊ូគាត់ឆ្ងល់ថាស្អីគេនៅក្នុងហ្នឹងលោកអើយអូគាត់ដាក់ត្រីទៅដាក់ជ្រៃចូលអូចាំមើលគាត់ដាក់ត្រីចូលទៅបងប្អូនអ៊ូអ៊ូអ៊ូកដងគាត់អង្គើបងប្អូនកដងគាត់អង្គើអ៊ូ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 ទីងកដងគាត់អ៊ូអ៊ូអ៊ូស្អីគេបងប្អូនស្អីគេទៅទីងកដងគាត់អង្គើអ៊ូអត់ដឹងថាសត្វស្អីហ៎បងប្អូនធំយ៉ាងបងប្អូនអ៊ូអ៊ូអ៊ូបាត់បងប្អូនហើយដាក់ត្រីទៅបាត់គាត់ឆ្ងល់គាត់ទៅរកអីមកបងបងប្អូនគាត់ទៅរកអីមកដាក់អាសត្វហ្នឹងឲ្យបានបងប្អូនគាត់ទៅហ៎អូមានបងប្អូនមានអូយមាន1គីឡូជាងបងប្អូនអូយមានចង្វាក់ទៀតបងប្អូនហើយមានតាំងចង្វាក់ទៀតគាត់ដាក់ស្អីចេះបងប្អូនណាអូគាត់ឆ្ងល់ថាសัตว์អីនៅក្នុងហ្នឹងគាត់ដាក់ចង្វាក់អូមានផ្លែសន្ទូចបងប្អូនហើយអូផ្លែសន្ទូច2បងប្អូន2អូ3បងប្អូនផ្លែសន្ទូច3គាត់ដាក់មាន1មាន1គីឡូជាងបងប្អូនហើយគាត់ដាក់ចូលទៅបងប្អូនអត់ដឹងថាសัตว์អីបងប្អូនហើយក្ពើឬគោអូថ្លានទេបងប្អូនហើយគាត់ដាក់ចូលទៅបងប្អូនហើយចង្វាក់របស់គាត់មានប្រវែងប្រហែលជា4ទៅ5 6ម៉ែត្របងប្អូនហើយគាត់ដាក់ទម្លាក់ចូលទៅនេះបងប្អូនហើយចង្វាក់គាត់ធំទៀតគាត់ទម្លាក់ចូលទៅបងប្អូនអូអត់ដឹងថាសัตว์ស្អីបងប្អូនចាំមើលទាំងអស់គ្នាអូគាត់ប្រឆោតបងប្អូនគាត់ទាញដកទាញដកគាត់ប្រឆោតបងប្អូនហើយទាញដកទាញដកទាញដកអត់ដឹងថាសัตว์ស្អីទេបងប្អូនអើយគាត់ឆោតទីងដកទីងដកចាំមើលទាំងអស់គ្នាបងប្អូនសัตว์ស្អីបងប្អូនធំអ៊ូអ៊ូអ៊ូជាប់ហ្នឹងជាប់ខំជាប់ហ្នឹងអ៊ូអ៊ូទីងទីងគាត់ថាអ៊ូអ៊ូអ៊ូអូបងប្អូនហើយទីងដកទីងដកអូទាំងសัตว์ស្អីបងប្អូនសัตว์ស្អីហ្នឹងទីងដកទីងដកវ៉ាអូអ៊ូអ៊ូទីងគាត់ចង់ប្រកាប់មុខបងប្អូនហើយធំណាស់ធំសัตว์ស្អីទីបងប្អូនចាំមើលទាំងអស់គ្នាបងប្អូនចាំមើលទាំងអស់គ្នាអ៊ូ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 ទីងគាត់អ៊ូទីងគាត់គាត់ទីងវិញទីងគាត់គាត់ទីងវិញបងប្អូនហ្នឹងសัตว์ស្អីចេះអ៊ូស្បាយជាធំមែនបងប្អូនចាំមើលមិនដឹងថាពស់ឬគូជាសត្វក្រពើទេបងប្អូនហើយធំណាស់មើលតែរុនទៅដឹងហើយបងប្អូនអ៊ូគាត់ផងទីងអ៊ូចុះចុះចុះអ៊ូអ៊ូមកមកបងប្អូនមកមកសัตว์ស្អីបងប្អូនស្អីគេចាំមើលទាំងអស់ហ្នឹងស្អីគេស្អីគេបងប្អូនចាំមើលអ៊ូកតុយបងប្អូនកតុយអ៊ូកតុយត្រីអ៊ូគាត់ណាកតុយត្រីប៉ិនផ្លាត់បងប្អូនអត់ដឹងថាត្រីអីអូខ្មៅខ្មៅទៀតបងប្អូនត្រីអីខ្មៅខ្មៅយ៉ាងហ្នឹងអូបងប្អូនត្រីអីគេធំម៉ែហ្នឹងចាំមើលទាំងអស់គ្នាបងប្អូនអូធំណាស់បងប្អូនហើយត្រីអូអូមាន់នៅបងប្អូនហើយមាន់នៅបងប្អូនអូមាន់នៅតែជាប់ឲ្យពូផ្លែស្ទូចគាត់3អូដូចត្រេងតែងបងប្អូនដូចត្រេងតែងក្បាលអូត្រេងតែងមែនបងប្អូនហៅខ្មៅខ្លិចបងប្អូនអូយប្រហែលគីឡូបងប្អូនជួយមើលទាំងអស់គ្នាប្រហែលគីឡូអូសង្ស័យប្រហែលជា6 7គីឡូបងប្អូនហើយហូចមន់គាត់មួយតែ1គីឡូជាងត្រេងតែងធំលោកខ្មៅបងប្អូនអើយអូធំមែនបងប្អូនត្រីអូធំណាស់បងប្អូន